ูแปรบังกรมจิขยมขยมมาจ้าส้มกลับถอยบังกรมแปรกระนาจิอามาจ้าชีวิตเหลือตะบงแปรบาสสำนักแปรบรมนิตแปรมหากษัตริย์ในประเทศจีนจักรกัมพูชีนั่งสำนักแปรมหากษัตริย์แปรวรริศมีดาจิตขมายจิตตีกรบสการะดอกปงปูบอมพอดตัวเทสในกระจนแต่งขนมหนังกลายประเทศได้กำปองตามดานเทศนากับสายระบบตัวธุรกิจกัมพูชีจิตติกรบนังจิตติเมตรัยชีพบรรทัดตอนนี้ตัวแปรบังคมจิตขยมขยมมาจ้าสมกระทบบังคมสตัดยิงโต๊ดนังตัวสนาปอนมีนเปรริสกามาพีบสำดัดแปรมหักสตรัยแปรบริกมีดาจิตขมายขนมตัดตะเพียบด้วยต่อเติร์น้องออกกะได้สมดัชเปรียมหาสตรีเปรียบูริเมดาจิตขมายนงสรีพีบสิกได้ทลายธนูนึ่งสุเพียงเบงกุลเปรียโปรทีนกิดอยู่สมาคุมกายรัตนรีกัมพูชีจิตติกรุปสการะดกปุ่งขบุบมพอดเปรียองซอบเปรียริฮารเตย์เปรียเปรียริจตินลูกจมติวสินเสรีอาเกสนงกาในสมาคุมกายรัตนรีกัมพูชีเนมเนียงซิสวัตกันทีเรตอาเกสนงการงตุตุบนตุกรตบาลยิงในอันจึงนอมคณะประตภูสมาคมกายรัตนรีกัมพูชีจูกราบทวายบังกุมนังทวายเปรอะเปอในเปรอะริดอมนะกุนเทอบภาขนงเปรอะบรมริจเวียงมุนนังเปราะเปรอะริจตินในเปรอะริจสาวนาการบอบวิเศษวิสาลนี้เปรอะองบานซอบเปรอะริจฮารติเปราะเปรอะริจตินลูกจมติวเซนเซรีเนมเนียงซิสวัตกอนทีเรตนังคณะประตภูจูกราบทวายบังกุมทวายเครื่องสักการะบูชีทวายพระบรมรูปพระกรณาพระมหาวรกษัตริย์พระวรริกใบดาจิตขมายพระบรมรัตนกอดจิตติสักการะดอกพุ่งขบมพอดกุ้งนึกคางหมกเชียงไอแสนในพระริดำนักกุณฑบุพะกาทวายเครื่องสักการะบูชีกรุบจมปูพระบรมรูปพระวิญญาณขันพระกรณาพระมหาวรกษัตริย์พระวรริกใบดาจิตขมายព្រះបរមរតនកោដ្ឋជាទីគ្រប់សក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងឱកាសនេះគឺជាការសម្ដែងនូវសេចក្តីចងចាំជានិច្ចគ្មានថ្ងៃបំភ្លេចបានថ្វាយចំពោះព្រះមហាករណាធិគុណដ៏ធំធេងមិនអាចកាត់ថ្លៃបានរបស់ព្រះករណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋព្រះអង្គបានបំពេញព្រះរាជបេសកកម្មបម្រើប្រទេសជាតិមាតុភូមិនិងប្រជារាស្ត្រកម្ពុជាទទួលបាននៅឯករាជ្យបូរណភាពទឹកដីប្រកបដោយសេចក្តីសុខសន្តិភាពត្រជាក់ត្រជុំនិងមានការរីកចម្រើនរុងរឿងលើគ្រប់វិស័យតាំងពីសម័យសង្គមរាជនិយមរហូតដល់ពេលបច្ចុប្បន្នក្នុងកម្មវិធីបន្តសម្តេចព្រះមហាក្សត្រីព្រះវររាជបិតាជាតិខ្មែរព្រះប្រធានកិត្តិយសសមាគមកាយរិទ្ធនារីកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហឫទ័យប្រោសព្រះរាជទានលោកជំទាវសិនសេរីអគ្គស្នងការសមាគមកាយរិទ្ធនារីកម្ពុជាអ្នកមនាងស៊ីសុវត្ថិកន្ធីរ៉េតអគ្គស្នងការរងទទួលបន្ទុករដ្ឋបាលយាងនឹងជើញនាំលោកជំទាវលោកសេរីជាបេក្ខភាពចូលឈ្មោះជាអគ្គស្នងការនៃគណៈកម្មាធិការប្រតិបត្តិអណត្តិថ្មីនិងបេក្ខភាពគណៈកម្មាធិការប្រតិបត្តិអណត្តិថ្មីនៃសមាគមកាយរិទ្ធនារីកម្ពុជាមានចំនួន7រូបយាងនឹងអញ្ជើញចូលក្រាបថ្វាយបង្គំគាល់ថ្វាយព្រះពរនៅព្រះរាជដំណាក់គន្ធបុប្ផាក្នុងព្រះបរមរាជវាំងនៅវេលាម៉ោង 10:30 នាទីព្រឹកថ្ងៃទី23ខែមិថុនាឆ្នាំ2021សម្ដេចរាជបុត្រីព្រះអនុជនរោត្តមអរុណស្មីអធិរាជប្រឹក្សាផ្ទាល់ព្រះមហាក្សត្របានយាងចូលរួមដង្ហែថ្វាយក្នុងព្រះរាជសវនកម្មដ៏វិសេសវិសាលនេះផងដែរក្នុងឱកាសដ៏ប្រសើរនោះលោកជំទាវសិនសេរីអ្នកមនាងស៊ីសុវត្ថិកន្ធីរ៉េតនិងគណៈប្រតិភូបានថ្វាយកន្ត្រកផ្កាដ៏ស្រស់ល្អបង្ហាញពីមនោសញ្ចេតនាស្វាមីភក្ត្រប្រកបដោយការគោរពនិងអំណរព្រះរាជគុណដ៏ជ្រាលជ្រៅជាទីបំផុតនិងជានិមិត្តរូបនៃការចម្រើននៃសិរីសួស្តីជ័យមង្គលព្រះបរមសុខព្រះជន្មវស្សាយឺនយូរថ្វាយអង្គសម្តេចព្រះមហាក្សត្រីព្រះវររាជមេត្តាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតជាមួយគ្នានេះលោកជំទាវសិនសេរីអ្នកមនាងស៊ីសវត្ថិកន្ធីរ៉េតនិងគណៈប្រតិភូបានថ្វាយដង្វាយជាលិខិតថ្វាយព្រះពររបាយការណ៍សកម្មភាពរបស់សមាគមកាយរិទ្ធនារីកម្ពុជាព្រមទាំងវត្ថុអនុស្សាវរីយ៍ជាហូលមួយក្បិន
ได้จีดงไว้ระบบลูกจมติวเส้นเสรีบายดำนาบกบงกองตายหนึ่งหนุ่มจีดงไว้ระบบเนื้อมันียงซีสวัตกอนทีเรตโฮลนังพามูงจำนวนปรามปีกบันจีดงไว้ระบบลูกจมติวบันเด็ดไปจันมณีพุนมาเนตโชชมัวจีอาเกสนองแกในคณะกรรมธิการโปรตบัตอานัตไมดอยไลสมดายเปรียมหากสตรีเปรียโวระริกเมดาจิตขมายจิตติสการะดอกพุ่งผู้บ่มพอดบานซอบเปรียริกฮารติเปราะเปรียริกจะเตียนวัตถุอนุสาวรีดอมีดำไลขุ่งผัวจูนดูจมติวซึนเสรีหนึ่งเนี่ยมันเนียงซีสวัตกันทีเรตตัวตู้บานสิบเฮยสดายอัมปีเปรียริกสการมาเพียบสังกุมกัจมนุสถอหนึ่งเปรียริกสมตพอลได้ชีฟริกอัมนาวิดอดองอดอมกรุปในរបស់សម្តេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទានដល់ប្រជារាស្ត្រកម្ពុជានៅតាមបណ្ដាខេត្តទូទាំងប្រទេសក្នុងឆ្នាំ 2019-2020 សៀវភៅស្ដីអំពីលខោនស្បែកធំដែលជាព្រះរាជទានដល់ថ្លៃថ្លារបស់សម្តេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរក្នុងព្រះរាជកិច្ចថែរក្សាវិស័យសិល្បៈបុរាណជាតិសៀវភៅស្ដីអំពីមហាព្រឹត្តិការណ៍ដ៏ឧត្តុង្គឧត្តមជាប្រវត្តិសាស្ត្រដែលសម្តេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរមានមហាកិរិយាទទួលបានគ្រឿងអិសរិយយសមិត្តភាពនៃសាធារណរដ្ឋប្រជាមានិតចិនថ្វាយដោយអាដាមស៊ីជីនពីងប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមានិតចិនថ្វាយតបទៅនឹងព្រះរាជគុណូបការៈដ៏ថ្លៃថ្លារបស់ព្រះអង្គក្នុងព្រះរាជកិច្ចលើកដំកើងចំណងមេត្រីភាពមហាមិត្តភាពរវាងកម្ពុជាចិនចំពោះគណៈប្រតិភូទទួលបានសិភើស្ដីអំពីព្រះរាជជីវប្រវត្តិនិងស្នាមព្រះហស្តដ៏ឧត្តុង្គឧត្តមជាប្រវត្តិសាស្ត្ររបស់ព្រះករណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជបូជនីយកិច្ចទៀងទីបានមកវិញទាំងស្រុងនៅឯករាជ្យស្រីភាពបូរណភាពទឹកដីខ្មែរបានគង់វង្សព្រះអង្គមានព្រះរាជដំរីដ៏ភ្លឺស្វាងបំផុតក្នុងព្រះរាជកិច្ចផ្សះផ្សាបង្រួបបង្រួមជាតិធ្វើឲ្យកម្ពុជាមានសេចក្តីសុខសន្តិភាពនិងអភិវឌ្ឍតាំងពីក្នុងសម័យសង្គមរាជនិយមរហូតដល់សម័យកាលបច្ចុប្បន្នសៀវភៅស្ដីអំពីការរីកចម្រើននៃសមិទ្ធផលគ្រប់វិស័យក្នុងសម័យសង្គមរាជនិយមសៀវភៅស្ដីអំពីព្រះរាជបណ្ដាំដ៏ខ្ពង់ខ្ពស់របស់ព្រះករណាព្រះបរមរតនកោដ្ឋ DVD អំពីគម្រោងបទភ្លេងនិងចម្រៀងដ៏ពីរោះពីរោះជាទីពេញនិយមពីសំណាក់អ្នកស្ដាប់ជាតិនិងអន្តរជាតិជាស្នាព្រះហស្តដ៏ថ្លៃថ្លារបស់ព្រះករណាព្រះវររាជបិតាវប្បធម៌ជាតិខ្មែរសៀវភៅស្ដីអំពីព្រះរាជសកម្មភាពសង្គមកិច្ចមនុស្សធម៌និងព្រះរាជសមិទ្ធផលដែលជាព្រះរាជអំណោយដ៏ឧត្តុង្គឧត្តមគ្រប់ផ្នែករបស់សម្តេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទានដល់ប្រជារាស្ត្រកម្ពុជានៅតាមបណ្ដាខេត្តទូទាំងប្រទេសមានសិភៅចំនួន3ភាគសិភៅស្ដីអំពីលខោនស្បែកធំដែលជាព្រះរាជទានដ៏ថ្លៃថ្លារបស់សម្តេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរក្នុងព្រះរាជកិច្ចថែរក្សាវិស័យសិល្បៈបុរាណជាតិសិភើស្ដីអំពីមហាព្រឹត្តិការណ៍ដ៏ឧត្តុង្គឧត្តមជាប្រវត្តិសាស្ត្រដែលសម្តេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរមានមហាកិរិយាទទួលបានគ្រឿងអិសរិយយសមិត្តភាពនៃសាធារណរដ្ឋប្រជាមានិតចិនថ្វាយដោយអាដាមស៊ីជីនពីងប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមានិតចិនថ្វាយតបទៅនឹងព្រះរាជគុណូបការៈដ៏ថ្លៃថ្លារបស់ព្រះអង្គក្នុងព្រះរាជកិច្ចលើកដំកើងចំណងមេត្រីភាពមហាមិត្តភាពរវាងកម្ពុជាចិនសៀវភៅស្ដីអំពីមហាព្រឹត្តិការណ៍ពូពេញមួយព្រះជន្មសម្តេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរបានបម្រើប្រទេសជាតិនិងប្រជារាស្ត្រកម្ពុជាលើគ្រប់វិស័យសៀវភៅស្ដីអំពីសំណង់មន្ទីរពេទ្យស្ថិតក្នុងមន្ទីរពេទ្យបង្អែកសម្តេចឪសម្តេចម៉ែគីឡូម៉ែត្រលេខ6ខណ្ឌឫស្សីកែវសៀវភៅស្ដីអំពីមជ្ឈមណ្ឌលព្យាបាលមនុស្សចាស់ព្រះសេនុរាជក្នុងមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតសៀវភៅស្ដីអំពីប្រវត្តិសាលារចនាក្នុងឱកាសគម្រប់ខួប100ឆ្នាំមិនតែប៉ុណ្ណោះសម្តេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប
รอบประดิจิตินเปรียริจตรอบจำนวนสามสปอนดอลลาร์สหรัฐอเมริกาตามระยะลูกจมติวบันเดิลปิจจันมุนีฮุนมันเนตสำหรับรอบประดิจิตินดอลมันตรีบกเล็กบมราคางีในขนงมันตีเป็ดลวงใหม่เนี่ยมันเนียงซิสวัตกอนทีเรตอาเกสนองการรองตัวตูบนตุกรตบาลในสมาคมกายรัฐนริกาปุจีบานตูทวายซาลิกัดทวายแปรโปมินคลัมซาจีอาทแฮขยมมาจากสมาชิกแก่ในสมาคมกายรัฐนริกาปุจีแตงอ๋อโซมเปรียบรมริจินุญาตกราบองคุมทวายแปรโปนงเปรียริกออกกะดอมหานคตรึกประสาทไหลแผลในเปรียริกพิธีบนจมรานเปรียจุนกุมรบ85ยิงโจล86ประบาษาได้บ้านประเปิดเตยในทั้งไงติดดับประบายค่ายบิทุนาชนามปีปอนมาภัยมวยนี้ขยมมาจากเตียงออกนี้ซูมลึกฮัดประนอมบูงสูงดอลกุนบนเปรรตนาไตรกุนเกาเตียงใบวัดโทสัสดขนงลูกหนึ่งเทวดาเรศาแปรมหาสวีดิชัดพิเศษกุนบนบารมัยในดวงแปรมีนักแห่งอัตยตะแปรมักสัตแปรมักสัตเตรยานิคไมครูแปรอังอัตยตะព្រះមហាវរក្សត្រព្រះបរមរតនកោដ្ឋនិងទេវតាគ្រងរក្សាព្រះរាជាណាចក្រកម្ពុជាតាមអភិបាលប្រោះព្រំនៅព្រះមហាសពសាទុការពូជីបបោសុស្ដីស្រីមង្គលមហាប្រសើរគ្រប់ប្រការថ្វាយសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរសូមព្រះអង្គប្រកបដោយព្រះរាជសុខភាពល្អបរិបូរព្រះកាយពលមាំមួនព្រះបញ្ញាញាណភ្លឺថ្លាព្រះជន្មាយុយឺនយូរជាងរយព្រះវស្សាសូមព្រះអង្គជាឆ្ងាយផុតពីព្រះរូបគៀបជាធិនានាគង់ប្រថាប់ជាមលប់ដល់ត្រជាត្រជុំដល់ប្រជានុរាស្ត្រខ្មែរនិងដល់ស្ត្រីខ្មែរជាកូនជាចៅចៅទួតទាំងអស់ទូទាំងប្រទេសជាដរាបតរៀងទៅមានព្រះរាជសវណ្ណីសំណេះសំណាលក្នុងឱកាសដ៏ប្រសើរនោះសម្តេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យស្វាគមន៍យ៉ាងកក់ក្ដៅក្នុងសេចក្តីនឹករលឹកសាកសួរសុខទុក្ខក្នុងព្រះរាជហឫទ័យស្រឡាញ់រាប់អានដ៏ជ្រាលជ្រៅចំពោះកូនចៅចៅទួតរបស់ព្រះអង្គក្នុងសមាគមកញ្ញរិទ្ធនារីកម្ពុជាដែលមានវត្តមាននៅទីនេះនិងនៅគ្រប់មូលដ្ឋានសម្តេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរព្រះប្រធានកិត្តិយសសមាគមកាយរិទ្ធនារីកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យថ្លែងអំណរគុណដោយសេចក្តីកោតសរសើរដ៏កក់ក្ដៅចំពោះលោកជំទាវអគ្គស្នងការព្រមទាំងអ្នកម្នាងលោកជំទាវលោកស្រីក្នុងគណៈកម្មការប្រតិបត្តិអាណត្តិថ្មីនៃសមាគមកាយរិទ្ធនារីកម្ពុជាទាំងអស់ដែលបានចូលក្រាបថ្វាយបង្គំគាល់ថ្វាយព្រះពរព្រះអង្គក្នុងឱកាសដ៏ថ្លៃថ្លានេះព្រះអង្គបានកោតសរសើរសមាគមខិតខំប្រឹងប្រែងដោយមិនខ្លាចនឿយហត់បរិច្ចាគទាំងកម្លាំងកាយចិត្តបញ្ញាស្មារតីសម្ភារៈនិងថវិកាដើម្បីជំរុញចលនាសមាគមកាយរិទ្ធនារីកម្ពុជាឲ្យសម្រេចបានជោគជ័យគ្រប់ផ្នែកក្នុងទិសដៅលើកម្ពស់និងអប់រំកុមារីយុវតីកម្ពុជាឲ្យក្លាយទៅជាពលរដ្ឋល្អប្រកបដោយសីលធម៌ចំណេះដឹងមានការទទួលខុសត្រូវចំពោះខ្លួនឯងគ្រួសារសមាគមនិងសង្គមជាតិព្រះអង្គមានព្រះរាជសវណ្ណីកោតសរសើរដ៏ស្មោះស្ម័គ្រអស់ពីដួងព្រះរាជហឫទ័យចំពោះការខិតខំយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលក្រោមការដឹកនាំដ៏ឆ្នើមរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីក្នុងការថែរក្សាសេចក្តីសុខសន្តិភាពស្ថិរភាពហើយពិសេសទៅទៀតរាជរដ្ឋាភិបាលខិតខំសម្រេចបានជោគជ័យជាបន្តបន្ទាប់ក្នុងការកសាងផ្លូវស្ពាននិងសមិទ្ធផលសំខាន់សំខាន់ក្នុងវិស័យហេដ្ឋារចនាសម្ព័ន្ធសង្គមធ្វើឲ្យជីវភាពរស់នៅរបស់ប្រជារាស្ត្រជាកូនចៅចៅទួតរបស់ព្រះអង្គកាន់តែមានភាពល្អប្រសើរព្រះអង្គមានព្រះរាជសវណ្ណីប្រោសព្រះរាជទាននៅការសំណេះសំណាលផងដែរអំពីព្រះរាជកិច្ចបម្រើប្រទេសជាតិដ៏ឧត្តុង្គឧត្តមរបស់ព្រះអង្គក្នុងពេលសពថ្ងៃដែលបានគ្រប់ដង្ហែតាមព្រះរាជគំរូវីរភាពដ៏ថ្លៃថ្លាពីសម្ដេចឪសម្ដេចតាសម្ដេចតាទូតជាអម្ចាស់ដោយព្រះអង្គបានបំពេញព្រះរាជកិច្ចមនុស្សធម៌សាសនាសុខុមាលភាពនិងព្រះរាជស្ថាបនាព្រះរាជសមិទ្ធផលដ៏ឧត្តុង្គឧត្តមទាំងឡាយជាដ៏ប្រយោជន៍របស់សង្គមជាតិទ្រ
รุเตสนิกจุนจิตติกรบป้อนมีนประดิษกาพีบสำดักแปรมหักสตรีแปรวรริกมิดาจิตขมายได้สตัดยิงโต๊ดนังตุสนาเนเป็นนิจับใต้ปนเนตัวแปรบังกลมจิตขยมขยมมาจ้าสมกลับทวายบังกลมลีนังจุมรีบลี